ខ្ញុំចាំបានថាកាលពី20ឆ្នាំមុននៅពេលដែលខ្ញុំទៅផ្សារខ្ញុំទិញបាយស្រូបតម្លៃវា500រៀលប៉ុន្តែនៅពេលថ្ងៃនេះខ្ញុំទៅម្ដងទៀតខ្ញុំទិញបាយស្រូបតម្លៃវាឡើងដល់តែ5000រៀលវាឡើងដល់តែ10ដងក្នុងរយៈពេល20ឆ្នាំប៉ុន្តែនៅពេលដែលខ្ញុំមើលទៅលម្អិតតាំងកាពិតការឡើងថ្លៃនេះមិនមែនត្រឹមតែឡើងថ្លៃទៅលើបាយស្រូបតែប៉ុណ្ណោះទេសូម្បីតែអង្ករសាច់មាន់សាច់ជ្រូកពងទាទឹកដោះគោក៏វាឡើងថ្លៃដែរមូលហេតុអ្វីបានជាទំនិញឡើងថ្លៃពី1ពេលទៅ1ពេលនេះក៏ព្រោះតែ inflation គឺជាអតិផរណានៅក្នុងប្រទេសកម្ពុជាយើងក្នុងកន្លងពេល10ឆ្នាំចុងក្រោយនេះអតិផរណាកើនឡើងចន្លោះពី2ទៅ4% ជារៀងរាល់ឆ្នាំនេះមានន័យថាលុយរបស់អ្នកនឹងបាត់បង់តម្លៃចន្លោះពី2ទៅ4% ជារៀងរាល់ឆ្នាំអ្នកសាកគិតទៅមើលនៅពេលដែលអ្នកយកលុយ$10000ដាក់នៅក្នុងទូដែក20ឆ្នាំមុនហើយថ្ងៃនេះអ្នកបើកទូដែកនោះឡើងវិញលុយ$10000ប្រហែលតែជា$10000ដដែលប៉ុន្តែបើសិនបើអ្នកយកលុយ$10000នោះកាលពី20ឆ្នាំមុនអ្នកដាក់ទៅលើដីនៅថ្ងៃនេះខែនេះដីនោះនឹងមានតម្លៃឡើងដល់ចន្លោះពី$100,000ទៅ$1,000,000ហើយប្រសិនបើអ្នកយល់ថាតម្លៃដីឥឡូវតម្លៃវា$1,000,000ថ្លៃនោះសូមអ្នករងចាំ20ឆ្នាំក្រោយតម្លៃដីនោះនឹងឡើងដល់$10,000,000ការកើនឡើងនៃតម្លៃដីដោយសារតែមូលហេតុកំណើននៃសេដ្ឋកិច្ចនៅក្នុងប្រទេសយើងនិងស្ថិរភាពនៃគោលនយោបាយបូកជាមួយនឹងអតិផរណានេះវាធ្វើឲ្យតម្លៃលុយរបស់យើងពីមួយពេលទៅមួយពេលចុះថោកហើយដើម្បីយកឈ្នះអតិផរណានេះយើងម្នាក់ៗត្រូវតែចេះពីរបៀបក្នុងការធ្វើវិនិយោគក្នុងការធ្វើវិនិយោគនេះទី1អ្នកអាចយកលុយរបស់អ្នកដាក់ចូលទៅក្នុងដីទី2អ្នកត្រូវតែចេះពីរបៀបក្នុងការវិនិយោគលុយរបស់អ្នកទៅលើ stock market ដែលគេហៅថាទីផ្សារភាគហ៊ុនតើអ្វីទៅជា stock market បាទអញ្ចឹងដើម្បីឲ្យខ្ញុំពន្យល់អ្នកពី stock market ខ្ញុំចង់ឲ្យអ្នកដឹងថានៅពេលដែលអ្នកទៅផ្សារត្រីអ្នកអាចទិញលក់ត្រីបានហើយប្រសិនបើអ្នកទៅផ្សារលក់អចលនវត្ថុអ្នកអាចទិញឬមួយក៏លក់ដីបានវាដូចគ្នាប្រសិនបើយើងចង់ទិញលក់ភាគហ៊ុនអ្នកត្រូវតែទៅផ្សារភាគហ៊ុនបាទខ្ញុំធ្វើវីដេអូចែករំលែកចំណេះដឹងផ្នែកហិរញ្ញវត្ថុខ្ញុំសង្ឃឹមថាចំណេះដឹងនិងបទពិសោធន៍ដ៏ស្ដុកស្ដាលរបស់ខ្ញុំអាចចែករំលែកទៅកាន់បងប្អូនរបស់យើងបានសូមធ្វើការ like subscribe វីដេអូមួយនេះហើយ share ទៅកាន់មិត្តភ័ក្តិរបស់អ្នកដើម្បីឲ្យពួកគាត់សុទ្ធតែអាចមើលឃើញវីដេអូនេះបានជួបជាមួយនឹងខ្ញុំទៅពេលបន្តិចទៀតបាទអញ្ចឹងយើងទាំងអស់គ្នាសូមធ្វើការស្រមៃជាមួយនឹងខ្ញុំអ្នកមានហាងកាហ្វេមួយហាងកាហ្វេរបស់អ្នកលក់ដាច់ខ្លាំងណាស់ពីមួយថ្ងៃទៅមួយថ្ងៃមានអតិថិជនចេញចូលហាងកាហ្វេរបស់អ្នកច្រើនអ្នកលក់ដាច់ខ្លាំងប៉ុន្តែប្រសិនបើអ្នកមានហាងកាហ្វេតែមួយនោះចំណូលរបស់អ្នកនឹងមានដែនកំណត់ដូច្នេះដើម្បីបង្កើតចំណូលនិងប្រាក់ចំណេញរបស់អ្នកមានគំនិតចង់បង្កើតហាងកាហ្វេ2តើអ្នកត្រូវធ្វើដូចម្តេចដើម្បីបង្កើតហាងកាហ្វេ2នោះជំរើសទី1អ្នកអាចខ្ចីលុយធនាគារប៉ុន្តែនៅពេលដែលអ្នកខ្ចីលុយធនាគារអ្នកនឹងត្រូវអស់ការប្រាក់ដូច្នេះអ្នកសម្រេចចិត្តថាអ្នកចង់កាត់ share 50% នៃហាងកាហ្វេទី2ទៅឲ្យបងប្អូនឬមួយមិត្តភ័ក្តិរបស់អ្នកមានន័យថាប្រសិនបើហាងកាហ្វេទី2មានតម្លៃ$20000អ្នកប្រមូលលុយពីឪពុកម្ដាយពីបងប្អូនពីមិត្តភ័ក្តិរបស់អ្នក$100,000ហើយសន្យាថា 50% គឺជា share របស់អ្នកហើយ 50% ទៀតគឺជា share នៅក្នុងមិត្តភ័ក្តិរបស់អ្នកប៉ុន្តែប្រសិនបើអ្នកជឿជាក់ទៅលើសមត្ថភាពរបស់ខ្លួនឯងនៅពេលដែលអ្នកជឿជាក់ថាហាងកាហ្វេរបស់អ្នកគឺវាពិសេសជាងហាងកាហ្វេដទៃទៀតហើយនឹងមានមនុស្សចូលញ៉ាំហាងកាហ្វេរបស់អ្នកច្រើនដោយសារតែអ្នកមានគ្រឿងផ្សំល្អនិងរូបមន្តពិសេសហើយអ្នកមិនត្រឹមតែចង់ពង្រីកហាងកាហ្វេរបស់អ្នកទៅ2សាខាឬមួយ3សាខាទេអ្នកចង់ពង្រីកហាងកាហ្វេរបស់អ្នកទៅដល់10000សាខា100000សាខាទូទាំងពិភពលោកហើយហាងកាហ្វេដែលខ្ញុំនិយាយនោះគឺ Starbucksនៅពេលនោះអ្នកមិនអាចយកលុយពីបងប្អូនឪពុកម្ដាយរបស់អ្នកដើម្បីបង្កើតសាខា10000ឬមួយក៏100000សាខាទូទាំងពិភពលោកបានឡើយអ្នកត្រូវតែ raise money from the public មានន័យថាអ្នកត្រូវតែយកលុយពីប្រជាជនទូទៅនោះអ្នកត្រូវតែធ្វើតាម process IPO តើអ្វីទៅជា IPO មានន័យថា Initial Public Offering នៅពេលដែលអ្នកឡើង IPO មានន័យថាអ្នកអាចលុយ share នៅក្នុងក្រុមហ៊ុនរបស់អ្នកទៅកាន់មនុស្សទូទៅហើយអ្នកអាច raise money ពីប្រជាជនទូទៅហើយនៅពេលនោះអ្នកក៏អាចបង្កើត business របស់អ្នកទៅស្តង់ដារអន្តរជាតិបានដែរ has filed for its IPO 300 billion transactions and
នៅក្នុងលបាយនៃការវិនិយោគទៅលើ stock market មានអ្នកលេងជាច្រើនអ្នកលេងដូចជាខ្ញុំនិងអ្នកគឺគេហៅថា retail investor មានន័យថាយើងចំណាយពេលវេលារបស់យើងប្រចាំថ្ងៃដើម្បីប្រកបមុខរបរចិញ្ចឹមជីវិតហើយយើងយកលុយសល់នោះដើម្បីធ្វើការវិនិយោគទៅលើ stock market ប៉ុន្តែវាក៏មានអ្នកលេងធំនៅក្នុងនោះដែរនោះគេឲ្យឈ្មោះថា institutional investor ចំពោះ institutional investor មាន pension fund មាន hedge fund mutual fund bank និងលក្ខណៈពួកគាត់មានលុយរាប់ពាន់លានដុល្លាររបស់ប្រជាជនទូទៅដែលវិនិយោគឬមួយក៏ដាក់លុយនៅក្រុមហ៊ុនរបស់ពួកគាត់ចំពោះអ្នកលេងធំ institutional player ពួកគាត់មានបច្ចេកវិទ្យាលឿនមែនទែនក្នុងការវិភាគ stock ពួកគាត់ដឹងពីដំណើររបស់ stock នៅពេលណាគឺជាពេលល្អបំផុតសម្រាប់ដាក់លុយចូលទៅក្នុង stock ហើយនៅពេលណាជាពេលល្អបំផុតដើម្បីដកលុយចេញពី stock ពួកគាត់ធ្វើការវិភាគទៅលើ stock នេះទៅតាមកាតាលីករនិងព្រឹត្តិការណ៍ធំដែលកើតឡើងក្នុងពេលប្រចាំសប្តាហ៍ប្រចាំខែនិងហើយពួកគាត់តាមដាន stock នេះជារៀងរាល់ថ្ងៃនិងជារៀងរាល់ម៉ោងនេះមានន័យថាអ្នកមិនអាចលេងល្បែងនេះឈ្នះពួកធំឡើយហើយវិធីសាស្ត្រតែមួយដែលអ្នកអាចលេងល្បែងឈ្នះពួកធំបានគឺអ្នកត្រូវតែធ្វើការវិនិយោគរយៈពេលយូរគេហៅថា investor long term ការ invest long term នេះមានន័យថាអ្នកធ្វើការ invest លុយរបស់អ្នកក្នុងចន្លោះរយៈពេលពី1ទៅ5ឆ្នាំអ្នកមិនអាចទិញលក់ជារៀងរាល់ថ្ងៃឬមួយជារៀងរាល់សប្តាហ៍នោះឡើយប្រសិនបើអ្នកទិញលក់ជារៀងរាល់សប្តាហ៍នោះអ្នកងាយស្រួលជាប់អន្ទាក់ហើយនឹងអស់លុយរបស់អ្នកតម្លៃរបស់ share វានឹងឡើងចុះជារៀងរាល់ថ្ងៃជារៀងរាល់សប្តាហ៍និងជារៀងរាល់ខែដោយសារតែលុយរបស់ក្រុមហ៊ុនធំនៅពីក្រោយខ្នងកន្លងទីផ្សារប៉ុន្តែតម្លៃនៃក្រុមហ៊ុនពិតវាមិនប្រែប្រួលឡើយក្នុងរយៈពេលឆ្នាំពីមួយឆ្នាំទៅមួយឆ្នាំតម្លៃនៃក្រុមហ៊ុនមួយគឺវាកើនឡើងជានិច្ចហើយចំណុចមួយទៀតដែលខ្ញុំចង់បំរាមអ្នកលេងទាំងអស់អ្នកមិនគួរលក់ share របស់អ្នកនៅពេលដែលវាចុះថោកហើយទិញ share របស់អ្នកនៅពេលដែលវាឡើងថ្លៃនោះទេអ្នកត្រូវតែដឹងពីគោលបំណងរបស់អ្នកច្បាស់លាស់ក្នុងការវិនិយោគ stockគោលបំណងរបស់អ្នកគឺដើម្បីយកឈ្នះអតិផរណាដែលកើតឡើងមកលើយើងជារៀងរាល់ឆ្នាំហើយទី2យើងចង់បង្កើតចំណូលអាសកម្មចេញពីក្រុមហ៊ុនដែលយើងជឿជាក់ចំណូលអាសកម្មនេះវានឹងកើតឡើងឲ្យយើងជារៀងរាល់ពេលអ្នកត្រូវតែបែងចែកឲ្យច្បាស់រវាងការវិនិយោគនិងការលេងល្បែងភាគហ៊ុនខ្ញុំសង្ឃឹមថាវីដេអូមួយនេះនឹងអាចឲ្យអ្នកយល់ច្បាស់តើអ្វីជា stock market ហើយមូលហេតុអ្វីបានជាយើងត្រូវវិនិយោគទៅលើ stock marketសូមធ្វើការ like subscribe និង share វីដេអូនេះទៅកាន់មិត្តភ័ក្តិរបស់អ្នក5នាក់ដើម្បីឲ្យពួកគាត់សុទ្ធតែមានចំណេះដឹងក្នុងការវិនិយោគទៅលើ stock market ហើយប្រសិនបើអ្នកមានចម្ងល់នោះអ្នកអាចធ្វើការ comment នៅខាងក្រោមបានឬមួយក៏អ្នកអាចចូលទៅក្នុងក្រុមឈុនវាដើម្បីពិភាក្សាជាមួយនឹង member របស់យើងដើម្បីបង្កើតចំណេះដឹងផ្នែកហិរញ្ញវត្ថុបន្ថែមជួបគ្នានៅវីដេអូបន្ទាប់ខ្ញុំចាំបានថាកាលពី20ឆ្នាំមុននៅពេលដែលខ្ញុំទៅសាខ្ញុំទិញបាយស្រូបតម្លៃវា500ប៉ុន្តែឥឡូវនៅពេលដែលខ្ញុំទៅម្ដងទៀតខ្ញុំទិញបាយស្រូបតម្លៃរបស់វាឡើងដល់តែ$5000